ួស្តីទាំងអស់គ្នាមក response comment មិត្តភក្តិយើងមួយទៀតក៏សួរខ្ញុំថាបងការងារទាក់ទងនឹង programming គេធ្វើអីខ្លះហើយគេធ្វើហើយគេធ្វើបែបណាអញ្ចឹងណាអឺអ្នកនេះ programming វាមានច្រើនជំនាញច្រើនផ្នែកណាហើយទៅតាមក្រុមហ៊ុននិង position របស់អ្នកទាំងអស់គ្នាប៉ុន្តែអ្នកនេះរៀនជំនាញខាង programming គឺអីគេគឺ program គឺបង្កើតកម្មវិធីអាចជាអីគេអាចជា web application desktop application mobile application ណាហើយទៅតាមក្រុមហ៊ុនដែលអ្នកនេះទៅធ្វើការតើគេជួលអ្នកនេះទៅធ្វើអីអញ្ចឹងឲ្យមើលអាចប់ description យើងទៅថាក្នុងហ្នឹងគេធ្វើអីធ្វើអីអញ្ចឹងទៅហើយគេទីមទីឲ្យយើងមានចំណេះដឹងអីខ្លះអីខ្លះដើម្បីបំពេញចប់ description នឹងបានវាដូចតែការងារផ្សេងផ្សេងដែរអត់មានខុសពីការងារផ្សេងទេហើយមួយទៀតសម្រាប់អ្នកខ្លះគាត់អី concern ថាពេលចូលទៅធ្វើការធ្វើបែបម៉េចគេឲ្យធ្វើអីខ្លះអញ្ចឹងយើងខ្លាចធ្វើឲ្យគេអត់កើតអឺអ្នកនេះនៅក្នុងក្រុមក្រុមហ៊ុនទាំងអស់គេមានអីសម្រាប់គេហៅសម្រាប់បុគ្គលិកថ្មីគេហៅមាន staff orientation និង training អញ្ចឹងពេលចូលទៅអ្នកនេះមាន provision មាន training period អីអញ្ចឹងណាដែលគេចូលទៅគេ orientation អ្នកនេះថាអូខេអ្នកនេះនេះ account នេះអើយនេះអើយ HR នេះអើយគណៈនៃរដ្ឋបាលអីអ្នកនេះមានការអីទៅតាក់ទងទៅផ្នែកណាអីអញ្ចឹងណាបន្ទប់ទឹកនៅណេះដើរទៅខ្លាច់លាក់លូលាក់អីអញ្ចឹងគេប្រាប់ឲ្យយើងដឹងអស់ហើយអញ្ចឹងយើងអត់ខ្លាចទេហើយមកដល់ team អ្នកអស់គ្នាខាងផ្នែកអ្នកនេះគេខាងគេហៅ unit manager អ្នកនេះហ្នឹងគេនឹងបរិញ្ញាអ្នកនេះថាអូខេអ្នកនេះអើយការងារនេះត្រូវទៅ1 2 3 4អញ្ចឹងណាត្រូវធ្វើបែបនេះអញ្ចឹងណាពួកគេការអីអ្នកនេះអញ្ចឹងហើយដំបូងក៏គេអត់តន់ឲ្យអ្នកនេះធ្វើការអីដែរវាជាគេហៅថាសដែលធំធំហ្នឹងណាអាចធ្វើថាសណាដែលងាយស្រួលអ្នកនេះធ្វើទៅ relax get used to ជាមួយការងារអស់ហ្នឹងអញ្ចឹងណាហើយបន្តអត់មកទៀតបើគេមាន plan សម្រាប់អ្នកទាំងអស់គ្នាអញ្ចឹងមិនភ័យថាអីតែខ្ញុំចូលទៅធ្វើការទៅធ្វើអត់ឲ្យគេអត់កើតទេកុំខ្លាចណាធ្វើជ្រូកកុំខ្លាចទៅក្តៅអញ្ចឹងប៉ុណ្្នឹងណាអ្នកនេះសម្រាប់អីការងារបន្ថែមទៀតនោះនឹងអី programming អ្នកនេះអាច search បានណាអ្នកនេះអាចមានផ្នែកអីខ្លះអ្នកនេះអាចធ្វើបានអញ្ចឹងអីប៉ុណ្្នឹងណាព្រោះវាធំដែរណាអរគុណច្រើនបាយបាយ